បាទសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គមថ្ងៃនេះខ្ញុំមានចំណាប់អារម្មណ៍បាទអំពីព័ត៌មានដែលត្រូវបានផ្សព្វផ្សាយបាទជាច្រើនពីបណ្ដាញព័ត៌មានអន្តរជាតិល្បីនៅលើពិភពលោកបាទហើយថ្ងៃនេះខ្ញុំមានចំណាប់អារម្មណ៍តាមអ្វីដែលយើងបានដឹងតាមព័ត៌មានគឺថាទាំងគេហៅថាព័ត៌មានរបស់សហរដ្ឋអាមេរិកនិងសារព័ត៌មានរបស់ប្រទេសអង់គ្លេសបាទបណ្ដាប្រទេសដែលមួយចំនួនបានលើកឡើងអំពីមានការចរចារវាងលោកប្រធានដីដូណាល់ J. Trump ជាមួយនឹងមេដឹកនាំរបស់អ៊ីរ៉ង់បាទហើយយើងក៏បានឮសម្ដីផ្ទាល់ណាបាទក្នុងសន្និសីទសារព័ត៌មានដែលត្រូវបានសួរដោយអ្នកសារព័ត៌មាននោះចំពោះលោកប្រធានាធិបតីដូណាល់ J. Trump ក៏គាត់បានលើកឡើងអំពីបញ្ហានេះដែរបាទថាមានការចរចាជាមួយនឹងប្រទេសអ៊ីរ៉ង់ហើយសហរដ្ឋអាមេរិកទុកពេលឲ្យអ៊ីរ៉ង់រយៈពេល5ថ្ងៃដោយគេហៅថាការវាយប្រហារតាមយន្តហោះទៅលើគេហៅថាស្ថានីយ៍អគ្គិសនីដ៏សំខាន់របស់ប្រទេសអ៊ីរ៉ង់បាទហើយចំណុចត្រង់នេះក៏យើងបានឮនៅព័ត៌មានចុះផ្សាយដែរថាមេដឹកនាំរបស់អ៊ីរ៉ង់បាទដូចជារដ្ឋមន្ត្រីក្រសួងការបរទេសរបស់អ៊ីរ៉ង់នេះក៏បានបដិសេធដែរថាគ្មានការចរចាជាមួយសហរដ្ឋអាមេរិកទេបាទហើយអ្វីដែលជាចំណាប់អារម្មណ៍នេះធ្វើឲ្យយើងមានការសង្ស័យថាតើលោកប្រធានដីដូណាល់ J. Trump ពិតជាបានហៅថាលួចមានការចរចាសម្ងាត់ជាមួយអ៊ីរ៉ង់ដែរឬទេបាទតាមការអះអាងរបស់សហរដ្ឋអាមេរិកគឺថាមានការចរចាប៉ុន្តែសម្រាប់អ៊ីរ៉ង់វិញបដិសេធបាទនេះជាចំណុចដែលធ្វើឲ្យមានការមន្ទិលសង្ស័យណាចំពោះហៅថាបញ្ហានេះបាទដែលធ្វើឲ្យអ្នកវិភាគនិងអ្នកវិភាគអន្តរជាតិល្បីជាច្រើនបានលើកឡើងតាមចំណាប់អារម្មណ៍និងទស្សនៈយល់ឃើញរៀងៗខ្លួនបាទអ្នកខ្លះថានេះគឺជាយុទ្ធវិធីរបស់សហរដ្ឋអាមេរិកក្នុងការប្រើនៅព័ត៌មានចិត្តវិទ្យាណាបាទដើម្បីធ្វើឲ្យប្រជាជនអ៊ីរ៉ង់និងចលនាតស៊ូចលនាដែលពួកអ៊ីរ៉ង់បានបង្កើតឡើងដូចជាចលនាពួកហាម៉ាស់ពួកហ៊ូទីពួកហេសបូឡានេះវ៉ាន់ឲ្យមានការសង្ស័យទៅលើរដ្ឋាភិបាលអ៊ីរ៉ង់បាទនេះជាចំណុចមួយដែលមានការលើកឡើងចឹងហើយមានន័យថាទី2គឺធ្វើឲ្យប្រជាជនអ៊ីរ៉ង់នេះមានការសង្ស័យនៅក្នុងចិត្តថាមេដឹកនាំអ៊ីរ៉ង់នេះពិតជាមានការលួចចរចាជាមួយនឹងសហរដ្ឋអាមេរិកពិតប្រាកដមែនណាទោះបីជាបានន័យថាបើយើងតាមសារព័ត៌មានយើងឃើញថាមេដឹកនាំអ៊ីរ៉ង់បានបដិសេធហើយថាគ្មានការចរចាជាមួយសហរដ្ឋអាមេរិកទេប៉ុន្តែតាមការវិភាគបាទរបស់អ្នកវិភាគហ្នឹងគេថានេះជាព័ត៌មានចិត្តសាស្ត្រមួយដែលសហរដ្ឋអាមេរិកមានបំណងធ្វើឲ្យរឿងនេះបង្កើតជាការសង្ស័យកើតជាការមន្ទិលសង្ស័យបាទទាំងក្រុមហេសបូឡាក្រុមនិយាយរួមថាក្រុមចលនាយោធាដែលបង្កើតឡើងដោយអ៊ីរ៉ង់ហើយនឹងក្រុមយោធារបស់ប្រទេសអ៊ីរ៉ង់នោះបាទដែលធ្វើឲ្យមានការមិនទុកចិត្តចំពោះរដ្ឋាភិបាលមេដឹកនាំប្រទេសអ៊ីរ៉ង់បាទនេះជាយុទ្ធវិធីមួយក្នុងការគេហៅថាធ្វើឲ្យបាក់ទឹកចិត្តណាបាទបាក់ទឹកចិត្តក្នុងការប្រយុទ្ធបាទនេះជាអ្វីដែលអ្នកវិភាគគេបានលើកឡើងណាបាទអញ្ចឹងអ្វីដែលខ្ញុំចាប់អារម្មណ៍បាទខ្ញុំឃើញសារព័ត៌មាន Sky News បានចុះផ្សាយដែរគឺអំពីអ្វីដែលជាការលើកឡើងរបស់នាយករដ្ឋមន្ត្រីអង់គ្លេសបាទចក្រភពអង់គ្លេសគឺលោក Keir Starmer ដែលបានគេហៅថាឆ្លើយប្រាប់ទៅនឹងគណៈកម្មាធិការ
តំណែងតំណងរដ្ឋសភារបស់ប្រទេសអង់គ្លេសដែលចោទសួរនាយករដ្ឋមន្ត្រី Keir Starmer នេះអំពីបញ្ហារឿងសង្គ្រាមសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់នេះបាទប៉ុន្តែចំណុចដែលខ្ញុំកត់សម្គាល់ឃើញថាអ្វីដែលនាយករដ្ឋមន្ត្រីអង់គ្លេសបានឆ្លើយទៅចំពោះគណៈកម្មាធិការរដ្ឋសភាតំណែងតំណងរដ្ឋសភារបស់ប្រទេសអង់គ្លេសនោះគឺថាចក្រភពអង់គ្លេសដូចជាដឹងណាបាទគឺដឹងច្បាស់ថាសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់នេះពិតជាមានការចរចាមែនណាបាទអញ្ចឹងចំណុចកន្លែងនេះដែលយើងអាចពិចារណាថាចុះបើសិនជារឿងនេះមិនពិតណាបើសិនជារឿងនេះមិនពិតទៅវិញដូចជាអ្វីដែលអ៊ីរ៉ង់បានបដិសេធតើហេតុអ្វីបានជានាយករដ្ឋមន្ត្រីអង់គ្លេសអាចយករឿងនេះទៅឆ្លើយប្រាប់ដល់ប្រធានគណៈកម្មាធិការតំណែងតំណងរដ្ឋសភារបស់ប្រទេសអង់គ្លេសបាទគាត់បានលើកអ្វីដែលគាត់បាននិយាយគឺគាត់ខ្ញុំសូមបកប្រែក្រៅផ្លូវការខ្លីទេបាទគាត់ថាដើម្បីឲ្យច្បាស់យើងជាចក្រភពអង់គ្លេសយើងបានដឹងជាមុនថាការចរចារវាងអាមេរិកនិងអ៊ីរ៉ង់កំពុងកើតឡើងលោក Keir Starmer កំពុងត្រូវបានសមាជិកសភាសួរពីសង្គ្រាមអ៊ីរ៉ង់នៅក្នុងកិច្ចប្រជុំគណៈកម្មាធិការតំណែងតំណងសភាបាទលោកក៏បានប្រាប់គណៈកម្មាធិការនេះថាយើងត្រូវតែបន្ថយភាពតានតឹងណា de-escalate នេះបាទបានន័យថាបន្ថយភាពតានតឹងបាទអញ្ចឹងត្រង់ចំណុចអ្វីដែលនាយករដ្ឋមន្ត្រីអង់គ្លេសហ៊ានអះអាងនៅចំពោះមុខគណៈកម្មាធិការតំណែងតំណងរដ្ឋសភារបស់ប្រទេសអង់គ្លេសនេះខ្ញុំយល់ឃើញថាអាចជាការពិតដែរបាទអាចជាការពិតដែរក៏តែគ្រាន់តែថាការបាទក្នុងនេះលោក Keir Starmer មិនទាន់ប្រើពាក្យចរចាទេគ្រាន់តែគាត់ប្រើពាក្យ talk បាទគាត់ប្រើពាក្យ talk បានន័យថាការពិភាក្សាណាបាទមានការពិភាក្សាប៉ុន្តែការពិភាក្សាវាអាចនឹងមិនទាន់ចូលដល់កម្រិតនៃការចរចាណាអានេះវាអាចដែរបើតាមយើងវិភាគទៅតាមពាក្យសម្ដីដែលគាត់ប្រើប្រាស់គាត់មិនមែនប្រើពាក្យ negotiation ទេមិនទាន់ប្រើដល់ពាក្យ negotiation បានន័យថាជាពាក្យចំនៃការចរចាទេគាត់ប្រើពាក្យថា talk បាទមានន័យថាមានការជជែកណាមានការជជែកពិភាក្សាហើយបាទអញ្ចឹងបើយើងពិចារណាទៅរឿងក្រៅឆាកនេះវាតែងតែកើតឡើងមានណាបាទវាតែងតែមានការកើតឡើងការជជែកគ្នាក្រៅឆាកដោយមានអ្នកសម្របសម្រួលអញ្ចឹងណាបាទអញ្ចឹងបើសិនជាអ្វីដែលខ្ញុំអានព័ត៌មាននេះទៅខ្ញុំបានស្ដាប់នៅអ្វីដែលជាការលើកឡើងរបស់នាយករដ្ឋមន្ត្រីប្រទេសអង់គ្លេសបាទធ្វើឲ្យខ្ញុំអាចសង្ស័យថាអាចនឹងមានការជជែកគ្នាណារវាងលោកប្រធានាធិបតី Donald J. Trump និងមេដឹកនាំរបស់ប្រទេសអ៊ីរ៉ង់ហ្នឹងបាទប៉ុន្តែក្នុងករណីជជែកគ្នាណាភាសាជជែកគ្នាមិនទាន់មានលក្ខខណ្ឌអ្វីដែលត្រូវចរចាឲ្យចេញបានន័យថាមិនទាន់មានអ្វីដែលជារបៀបវារៈច្បាស់លាស់ក្នុងការចរចាណាប៉ុន្តែមានការជជែកអានេះតាមខ្ញុំសន្និដ្ឋានវាអាចអញ្ចឹងហើយទី2បើសិនជារឿងនេះមិនពិតដូចខ្ញុំបានបញ្ជាក់ខាងដើមអញ្ចឹងហេតុអ្វីក៏នាយករដ្ឋមន្ត្រីប្រទេសចក្រភពអង់គ្លេសហ៊ានឆ្លើយប្រាប់ទៅនឹងប្រធានគណៈកម្មាធិការតំណែងតំណងរដ្ឋសភារបស់ខ្លួនបាទអញ្ចឹងមានន័យថាអង់គ្លេសអាចដឹងហើយណាមិនមែនពីព្រោះអង់គ្លេសនិងសហរដ្ឋអាមេរិកនេះជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធគេហៅថាដ៏ស្និទ្ធស្នាលនឹងគ្នាអញ្ចឹងខ្ញុំយល់ឃើញថារឿងនេះអាចនឹងអង់គ្លេសដឹងអញ្ចឹងហើយទើបអង់គ្លេសយកមកប្រាប់ទៅគណៈកម្មាធិការសភារបស់ខ្លួនហើយអង់គ្លេសក៏មានបំណងក្នុងការបន្ធូរបន្ថយភាពតានតឹងដែរណាបាទមិនចង់ទៅចូលរួមសង្គ្រាមបន្ថែមជាមួយសហរដ្ឋអាមេរិកទេពីព្រោះអង់គ្លេសអាចដឹងថាសង្គ្រាមនេះគឺDonald Trump អាចនឹងមានការជជែកជាមួយមេដឹកនាំអ៊ីរ៉ង់ហើយបាទ
ហើយដូចអ្វីដែលមានការសរសេរលើកឡើងខ្លះថាសហរដ្ឋអាមេរិកលោកប្រធានាធិបតីដូណាល់ J. Trump នេះគឺមានបំណងចង់គ្រប់គ្រងអាសមុទ្រច្រកហឹមម៉ុសហ្នឹងជាមួយអ៊ីរ៉ង់បាទន័យថារួមគ្នាបាទអានេះជាអ្វីដែលបើតាមយើងមើលទៅអាចជាគេហៅថារបៀបវិរៈនៃលក្ខខណ្ឌនៃការចរចាអានេះបើតាមមើលបាទអញ្ចឹងចង់និយាយថាពេលអាហ្នឹងបែរជាអ្វីដែលលោកដូណាល់ J. Trump គាត់ចង់បានអាហ្នឹងបើសិនជាមានការចរចាណាបានន័យថាចង់គ្រប់គ្រងអាច្រកគ្រប់គ្រងធម្មពលនៅមជ្ឈិមបូព៌ាហ្នឹងគឺរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់បាទអានេះជាអ្វីដែលលោកដូណាល់ J. Trump គាត់ប្រឡូយឲ្យដឹងណាអានេះបើយើងនិយាយគេហៅថាប្រឡូយពាក្យណាបាទប្រឡូយពាក្យដឹងថាគោលបំណងសហរដ្ឋអាមេរិកចង់បានរបៀបហ្នឹងបាទអញ្ចឹងបានយើងត្រឡប់មករឿងអ៊ីរ៉ង់វិញហេតុអ្វីបានជាអ៊ីរ៉ង់បដិសេធបាទចំណុចកន្លែងនេះវាបើតាមយើងពិចារណាវាអាចថាអ៊ីរ៉ង់មិនអាចទទួលយកភ្លាមទេណាពីព្រោះបើសិនតែដូចអ្វីដែលដូណាល់ J. Trump ប្រឡូយពាក្យណាបាទហើយនឹងកិច្ចការផ្ទៃក្នុងរបស់អ៊ីរ៉ង់បាទពីព្រោះអ៊ីរ៉ង់មិនអាចឆ្លើយទទួលថាមានការទៅជែកឬការចរចាទេពីព្រោះការចរចាមិនទាន់បានកើតឡើងអញ្ចឹងអ៊ីរ៉ង់ច្បាស់ជាបដិសេធហើយរឿងហ្នឹងវាត្រូវតែបដិសេធបាទមិនអាចទទួលយកបានភ្លាមទេពីព្រោះកាលណាតែទទួលយកថាមានការចរចាឬមានការសំទោសបាទមានការពិភាក្សាអីហ្នឹងវាធ្វើឲ្យកម្លាំងគេហៅថាកំពុងតែពុះកញ្ជ្រោលនេះអាចថយណាអាចថយធ្វើឲ្យមានការកើតមន្ទិលសង្ស័យហើយធ្វើឲ្យបាត់បង់កម្លាំងគ្រប់គ្រងបាទនេះជាចំណុចសំខាន់នយោបាយរបស់ប្រទេសអ៊ីរ៉ង់ដូច្នេះទោះបីជាមានការពិភាក្សាគ្នាក្រៅឆាកក្តីក៏រដ្ឋាភិបាលប្រទេសអ៊ីរ៉ង់មិនទាន់ហ៊ានទទួលស្គាល់ទេបាទនេះជានយោបាយវាត្រូវតែអញ្ចឹងបាទតាមខ្ញុំមើលបាទអញ្ចឹងអ្វីដែលចំណាប់អារម្មណ៍ទៅលើសម្ដីរបស់នាយករដ្ឋមន្ត្រីប្រទេសអង់គ្លេសនេះបាទខ្ញុំនៅតែអានេះតាមទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំណាខ្ញុំជឿថារឿងនេះអាចពិតបាទមានពិតជាមានការជជែកគ្នាណាប៉ុន្តែជជែកកម្រិតណាមួយយើងមិនដឹងទេបាទប៉ុន្តែវាពិតជាមានការជជែកគ្នាជាមួយអ៊ីរ៉ង់បាទពីព្រោះបើអញ្ចឹងនាយករដ្ឋមន្ត្រីអង់គ្លេសមិនអាចលើកឡើងយកមកប្រាប់ជំរាបជូនទៅប្រធានគណៈកម្មាធិការរបស់ខ្លួននឹងទេបាទប្រធានគណៈកម្មការសភាទំនាក់ទំនងរដ្ឋសភារបស់ខ្លួននឹងទេបាទអញ្ចឹងយើងវិលត្រឡប់មកថាតើប្រទេសណាអាចដើរតួនាទីជាអ្នកសម្របសម្រួលបាទក្នុងនោះមានការសន្និដ្ឋានច្រើនបាទគេអាចសន្និដ្ឋានថាអាចជាអង់គ្លេសក៏មានបាទអ្នកខ្លះថាជាប្រទេសកូតាឬកាតាបាទឬក៏អារ៉ាប៊ីសាអូឌីអារ៉ាប៊ីកបាទដែលអាចធ្វើជា meditation បានន័យថាជាអ្នកសម្របសម្រួលរវាងអ៊ីរ៉ង់និងសហរដ្ឋអាមេរិកនឹងប៉ុន្តែបើអ្នកវិភាគខ្លះគេលើកឡើងថាអ្វីដែលធ្វើឲ្យអង់គ្លេសដឹងប្រហែលជាអង់គ្លេសនេះក៏ជាប្រទេសមួយដែលមានតួនាទីក្នុងការសម្របសម្រួលក្នុងការពិភាក្សានេះដែរណារវាងអ៊ីរ៉ង់និងសហរដ្ឋអាមេរិកនេះបាទអញ្ចឹងយើងដាក់សំណួរមួយទៀតថាតើចិននិងរុស្ស៊ីបាទអាចសម្របសម្រួលក្នុងការចរចាឬក៏ក្នុងការជជែកជាមួយនឹងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ដែរឬទេបាទអញ្ចឹងតាមអ្វីដែលជាទស្សនៈយល់ឃើញរបស់ខ្ញុំសម្រាប់ចិនវិញបាទចិនមិនមានគោលបំណងចង់ឲ្យតំបន់មជ្ឈិមបូព៌ាហ្នឹងមានសង្គ្រាមទេពីព្រោះកាលណាតំបន់ហ្នឹងមានសង្គ្រាមយើងដឹងស្រាប់ហើយបានន័យថាចិនគឺប្រើប្រាស់ធម្មពលប្រេងហ្នឹងគឺបើនិយាយរួមគឺនៅអាស៊ីទាំងអាស៊ីអាគ្នេយ៍យើងនេះគឺពឹងផ្អែកធម្មពលខ្លាំងនៅលើមជ្ឈិមបូព៌ាហ្នឹងណាបាទហើយដោយឡែកពីរុស្ស៊ីពីអីមកវាប្រយោលបាទប៉ុន្តែសំខាន់ចិត្តគឺមជ្ឈិមបូព៌ានេះឯងអញ្ចឹងអ្វីដែលចិន
ចង់បាននោះគឺចិនចង់បានឲ្យតំបន់នឹងមានសន្តិភាពណាពីព្រោះចិនមិនចង់ឲ្យតំបន់នឹងមានសង្គ្រាមពីព្រោះវាខូចខាតផលប្រយោជន៍សេដ្ឋកិច្ចចិនច្រើនណាស់បាទនេះជាអ្វីដែលចិនកំពុងតែជួបការលំបាកពីព្រោះចិនជាប្រទេសដែលផលិតធំណាអ្នកខ្លះគេថាអូចិនជាប្រទេសដែលមានរោងចក្រចម្រាញ់ប្រេងធំជាងគេលើពិភពលោកបាទមានរោងចក្រចម្រាញ់វាជារឿងមួយប៉ុន្តែបើអត់មានប្រេងចម្រាញ់យើងទៅចម្រាញ់មិនកើតណាអានេះខ្ញុំគ្រាន់តែមិនមែនជាការចង់ឆ្លើយតបទេប៉ុន្តែឥឡូវបើយើងមានរោងចក្រចម្រាញ់ច្រើនជាងគេប៉ុន្តែបើយើងអត់មានប្រេងចម្រាញ់យើងបានអីចម្រាញ់ណាបាទតើតែមានប្រេងចម្រាញ់ទើបអារោងចក្រចម្រាញ់ហ្នឹងវាអាចដំណើរការបានដែរមានអ្នកខ្លះចេះតែលើកដោយនេះពេកក៏យើងកើតដែរបាទអញ្ចឹងសរុបសេចក្តីមកវិញចិនចង់បានតំបន់ហ្នឹងคล้ายទៅជាតំបន់សន្តិភាពណាចិនមិនចង់លូកលាន់ចូលទៅក្នុងបញ្ហាហ្នឹងទេប៉ុន្តែចិនចង់คล้ายខ្លួនទៅជាអ្នកគេហៅថាបង្ហាញនៅសន្តិភាពណាបាទជាប្រទេសដែលមានជំហរចង់បានសន្តិភាពណាប៉ុន្តែចិនមានបំណងចង់គ្រប់គ្រងស្ថានភាពបាទចង់คล้ายខ្លួនជាអ្នកគេហៅថា control the situation បានន័យថាជាអ្នកត្រួតត្រាទៅលើស្ថានភាពនោះវិញបាទនេះជាអ្វីដែលជាគោលបំណងរបស់ចិនណាបាទអញ្ចឹងចុះរុស្ស៊ីវិញបាទតើរុស្ស៊ីមានបំណងចង់ឲ្យតំបន់ហ្នឹងមានសន្តិភាពដែរឬទេបាទអានេះតាមទស្សនៈយល់ឃើញណាបាទខុសត្រូវក៏សូមអធិស្ឋានបើតាមខ្ញុំពិចារណារុស្ស៊ីគឺជាសម្ព័ន្ធមិត្តយោធារបស់ប្រទេសអ៊ីរ៉ង់ណាយើងដឹងហើយបាទណាបាទអញ្ចឹងរុស្ស៊ីអាចទំនុកបំរុងផ្នែកព័ត៌មានចារកម្មជួយបច្ចេកទេសយោធាឬក៏អីផ្សេងអញ្ចឹងទេទៅបាទប៉ុន្តែសម្រាប់ទឹកចិត្តរបស់ពូទីនបាទគឺមិនចង់ឲ្យសង្គ្រាមនៅមជ្ឈិមបូព៌ានេះរហ័សចប់ពេកទេណាបាទអញ្ចឹងអាចជួយអ៊ីរ៉ង់ដើម្បីបន្តសង្គ្រាមប៉ុន្តែមិនចង់ឲ្យសង្គ្រាមរីកធំណាចង់មានន័យថាចង់ឲ្យសង្គ្រាមនេះវាអូសបន្លាយរៀងយូរពីព្រោះមូលហេតុបានរុស្ស៊ីចង់អញ្ចឹងពីព្រោះរុស្ស៊ីកំពុងតែមានផលប្រយោជន៍ណាបាទទី1គឺអាចកាត់បន្ថយសម្ពាធដែលសម្ព័ន្ធមិត្តជួយអ៊ុយក្រែនណាជួយទៅអ៊ុយក្រែនហ្នឹងអាចកាត់បន្ថយបាទអានេះជារឿងមួយដែលរុស្ស៊ីចង់បានណាទី2គឺរុស្ស៊ីគាត់មានអណ្ដូងប្រេងខ្លួនឯងអណ្ដូងហ្គាសខ្លួនឯងណានៅពេលដែលមជ្ឈិមបូព៌ាកំពុងជួបវិបត្តិគឺរុស្ស៊ីកំពុងតែត្រូវប៉ាន់បាទអញ្ចឹងបើសិនអាចច្រកហឹមមកនេះបិទយូរបន្តិចណារុស្ស៊ីគាត់កើបលុយកាន់តែច្រើននៅពេលដែលគាត់មានលុយហើយបាទគាត់ចង់អាចគៀបសង្កត់អ៊ុយក្រែនបន្តសង្គ្រាមនៅអ៊ុយក្រែនទៀតបាទអញ្ចឹងឥឡូវយើងនិយាយពីពួកសហភាពអឺរ៉ុបបាទសហភាពអឺរ៉ុបនិងអង្គការ NATO អញ្ចឹងបើយើងស្ដាប់នឹងអ្វីដែលជាការលើកឡើងតាមសន្និសីទសារព័ត៌មានរបស់លោកជំទាវកាចាកាឡាស់បាទដែលជារដ្ឋមន្ត្រីក្រសួងគេហៅថារដ្ឋមន្ត្រីការបរទេសរបស់សហភាពអឺរ៉ុបគាត់បានលើកឡើងណានៅក្នុងសន្និសីទសារព័ត៌មានមួយកាលពីសប្តាហ៍មុននោះបាទយើងស្ដាប់សម្ដីគាត់វិញថាតើជាការបែកបាក់រវាងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តសហភាពអឺរ៉ុបឬក៏នឹងសម្ព័ន្ធមិត្តអូតង់ដែរឬទេបើយើងមិនក្តោបខ្លឹមសាររួមយើងយល់ឃើញថាជាការបែកបាក់ណាដោយថាមានព័ត៌មានខ្លះព័ត៌មានក្នុងស្រុកយើងថានេះជាការបែកបាក់សម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកដែលធ្វើឲ្យសហរដ្ឋអាមេរិកធ្វើសង្គ្រាមដោយគ្មានគោលដៅគ្មានយុទ្ធសាស្ត្រអីអញ្ចឹងណាបាទធ្វើឲ្យសម្ព័ន្ធមិត្តអង្គការ NATO ហ្នឹងមិនចូលរួមជាមួយសហរដ្ឋអាមេរិកទេបាទប៉ុន្តែបើយើងស្ដាប់ឲ្យស៊ីជម្រៅអំពីខ្លឹមសារអ្វីដែលជាសន្និសីទសារព័ត៌មានរបស់អ្នកស្រីរដ្ឋមន្ត្រីការបរទេសរបស់សហភាពអឺរ៉ុបហ្នឹងគឺគាត់បានលើកឡើងថាគាត់បានជម្រាបទៅលោកអគ្គលេខាធិការអង្គការសហប្រជាជាតិណាកូតូការ៉េសគឺសហភាពអឺរ៉ុបចង់ឲ្យអ៊ីរ៉ង់ណា
បាទបើកផ្លូវសមុទ្រដូចសមុទ្រខ្មៅដែលរុស្ស៊ីធ្លាប់បានធ្វើមកអ៊ុយក្រែនបានន័យថាពេលដែលមានចំនួនរវាងរុស្ស៊ីនិងអ៊ុយក្រែននេះគឺអាសមុទ្រខ្មៅហ្នឹងរុស្ស៊ីក៏បិទដោយមិនអោយអ៊ុយក្រែនហ្នឹងដឹកកសិផលបានន័យថាដឹកទំនិញបានឆ្លងកាត់សមុទ្រខ្មៅទេក៏តែបន្ទាប់ពីការទៀមទារបស់ពួកសហភាពអឺរ៉ុបហ្នឹងទៅណាទៅអង្គការសហជីវជាតិហ្នឹងគឺថាមិនអនុញ្ញាតឲ្យរុស្ស៊ីបិទអាសមុទ្រខ្មៅហ្នឹងទេឲ្យមានការបើកចំហនៅសេរីភាពក្នុងការធ្វើចរាចរណ៍នាវានៅក្នុងដែនសមុទ្រខ្មៅហ្នឹងបាទនេះជាភាពជោគជ័យមួយរបស់សហភាពអឺរ៉ុបដែលធ្លាប់បានធ្វើចំពោះរុស្ស៊ីអញ្ចឹងហើយទើបលោកស្រីកាចាកាឡាស់នេះគាត់បានន័យថាកំពុងតែឲ្យស្នើសុំទៅអគ្គលេខាធិការអង្គការសហជីវជាតិនោះបាទដើម្បីឲ្យយកអាគំរូសមុទ្រខ្មៅនិងអាច្រកអាម៉ូសនេះឲ្យដូចគ្នាដែរឲ្យប្រើយន្តការអង្គការសហជីវជាតិតែម្ដងបាទឲ្យប្រើជាយន្តការអង្គការសហជីវជាតិចំណុចកន្លែងនេះបើយើងពិចារណាទៅសួរថាតើសហភាពអឺរ៉ុបណាចូលរួមជាមួយសហរដ្ឋអាមេរិកដែរឬទេបើតាមខ្ញុំយល់ជាទស្សនៈខ្ញុំថានឹងជាការចូលរួមបាទប៉ុន្តែគ្រាន់តែចូលរួមតាមផ្លូវច្បាប់ណាបាទបានន័យថាសហភាពអឺរ៉ុបយកច្បាប់អង្គការសហជីវជាតិមកប្រើបានន័យថាត្រូវបង្ខំឲ្យអ៊ីរ៉ង់បើកច្រកនឹងដោយទៅរុស្ស៊ីបើកច្រកសមុទ្រខ្មៅដូចគ្នាចឹងដែរឃើញដែរបាទចឹងយើងឃើញប្រទេសមួយដូចខ្ញុំបានលើកឡើងចឹងបើប្រសហភាពអឺរ៉ុបផ្សេងហើយនឹងក្របខ័ណ្ឌអង្គការ NATO ផ្សេងប៉ុន្តែឥឡូវយើងមើលពួកអង្គការ NATO វិញដូចជាអង់គ្លេសបារាំងអាល្លឺម៉ង់អ៊ីតាលីណាឥឡូវយើងឃើញ4ប្រទេសបាទដែលថានឹងបញ្ជូននាវាបាទរៀបចំបញ្ជូននាវាទៅអាចច្រកអាម៉ូសហ្នឹងប៉ុន្តែទៅមិនមែនចូលរួមសង្គ្រាមជាមួយសហរដ្ឋអាមេរិកទេក្នុងនាមទៅជួយបើកលំហណាសេរីភាពនៃអាច្រកសមុទ្រហ្នឹងចុះអាហ្នឹងមានន័យថាម៉េចมันមានន័យទៅជួយដូចតែគ្នាគ្រាន់តែភាសាច្បាប់បាទឲ្យត្រឹមត្រូវថាមិនធ្វើសង្គ្រាមប៉ុណ្ណឹងតាប៉ុន្តែគោលបំណងដូចគ្នាបាទគោលបំណងដូចតែគ្នាណាមានអីខុសគ្នាឥឡូវយើងគិតមើលបាទអញ្ចឹងសរុបសេចក្តីមកវិញខ្ញុំយល់ឃើញថាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅតែមិនបែកបាក់គ្នាទេណាអានេះតាមយើងមើលបាទជាពិសេសជាឥឡូវយើងមើលដូចជប៉ុនយើងអ្នកខ្លះយើងពេលដែលខ្ញុំនិយាយទៅយើងមិនយល់ពីផលលំបាកផងប្រទេសនីមួយប្រទេសនីមួយគេសិតតែមានផលលំបាករៀងខ្លួនដែលពាក់ព័ន្ធទៅនឹងភូមិសាស្ត្រនយោបាយរបស់ខ្លួនដែរអានេះខ្ញុំមិននិយាយកាន់ជើងប្រទេសណាទេប៉ុន្តែយើងនិយាយអំពីទូទៅបាទហើយអ្វីបានជាជប៉ុនទៅគ្រប់គ្រងសហរដ្ឋអាមេរិកណាហើយថ្កោលទោសអ៊ីរ៉ង់ដែលបិទអាច្រកសមុទ្រនោះហើយថ្កោលទោសពីរឿងអ៊ីរ៉ង់ប្រើមាននុយក្លេអ៊ែរហើយជប៉ុនត្រូវចូលរួមជាមួយសហរដ្ឋអាមេរិកក្នុងការបញ្ជូននាវាដើម្បីទៅបើកលំហសេរីភាពអាច្រកសមុទ្រអាម៉ូសនោះបាទពីព្រោះជប៉ុនត្រូវគិតអំពីសមុទ្រចិនខាងត្បូងនេះដែរណាអំពីច្រកចេញចូលរបស់ខ្លួនច្រកសមុទ្រចេញចូលពីព្រោះយើងដឹងស្រាប់ជប៉ុនជាប្រទេសដីកោះណាឧទាហរណ៍ថាទៅថ្ងៃអនាគតយើងឃើញជប៉ុនគ្រប់គ្រងតៃវ៉ាន់បើសិនជាចិនវាយតៃវ៉ាន់ចុះហេតុអ្វីបានជាជប៉ុនមានជំហរបែបហ្នឹងណាបាទពីព្រោះអញ្ចឹងបើសិនជាចិនគ្រប់គ្រងតៃវ៉ាន់បានចិនមានលទ្ធភាពក្នុងការគ្រប់គ្រងអាច្រកសមុទ្រហ្នឹងអញ្ចឹងជប៉ុននិងកូរ៉េខាងត្បូងចង់ចេញចូលវាពិបាកណាបាទត្រូវការគ្រប់គ្រងដោយចិនឃើញទេបាទអានោះសិតតែជាផលលំបាកអញ្ចឹងយើងមិនអាចបន្ទោសណាថាជប៉ុនទៅគ្រប់គ្រងអាមេរិកឬក៏ជប៉ុនទៅគ្រប់គ្រងតៃវ៉ាន់អីដោយគ្មានមូលហេតុទេពីព្រោះភូមិសាស្ត្រប្រទេសគាត់នឹងវាអញ្ចឹងណាភូមិសាស្ត្រប្រទេសគាត់ជាប្រទេសកោះអញ្ចឹងអាសមុទ្រចេញចូលក្នុងការទំនាក់ទំនងអន្តរជាតិនឹងគឺចាំបាច់សម្រាប់គាត់ចុះបើសិនតែថ្ងៃអនាគតចិនយកបានកោះតៃវ៉ាន់ហើយចិនគ្រប់គ្រងអាច្រកសមុទ្រគាត់ហ្នឹងច្រកសមុទ្រចេញចូលហ្នឹងធ្វើឲ្យជប៉ុនគាត់ចេញចូលមិនកើតណាចេញបើកកុងត្រូលចូលបិទកុងត្រូលមិនមែនស្រួលណា
បាទអញ្ចឹងត្រូវការលំហសេរីភាពអារឿងសមុទ្រហ្នឹងអានោះចង់និយាយថាអញ្ចឹងបាទបើគេគ្រប់គ្រងផ្លូវសមុទ្របានយើងធ្វើអីកើតទៀតបើប្រទេសលើកោះមិនអញ្ចឹងគេសិតតែមានហេតុផលណាអានេះយើងនិយាយឲ្យវាឃើញអំពីទីតាំងភូមិសាស្ត្រប្រទេសនីមួយដូចថៃវាបិទព្រំដែនជាមួយយើងរាល់ថ្ងៃអញ្ចឹងបាទអាហ្នឹងយើងវិលត្រឡប់មកទីឃើញអានេះសំណាងយើងមានច្រកសមុទ្រចេញចូលទៀតយើងមានច្រកសមុទ្រអន្តរជាតិសម្រាប់ធ្វើដំណើរចុះបើសិនថ្ងៃក្រោយប្រទេសជិតខាងគេបិទអាច្រកផ្លូវសមុទ្រហ្នឹងហើយថៃវាបិទព្រំដែនគោកទៀតយើងមានអីធ្វើដំណើរចរាចរណ៍សម្រាប់តំណាក់តំណងអន្តរជាតិចេញទៅក្រៅណាដូចចង់ទៅមជ្ឈមបូព៌ាចង់ទៅអឺរ៉ុបបានយើងទៅមិនកើតបើយើងគ្មានច្រកសមុទ្រណាបាទអានោះដែលសិតតែជាបញ្ហាដែលតាក់ទងនឹងភូមិសាស្ត្រនយោបាយប្រទេសនីមួយចាបានខ្ញុំថ្ងៃមុនខ្ញុំនិយាយអំពីភូមិសាស្ត្រនិងនយោបាយភូមិសាស្ត្រហ្នឹងគឺទីតាំងនឹងឯងនយោបាយហ្នឹងគឺនយោបាយសម្រាប់ដឹកនាំអាភូមិសាស្ត្រហ្នឹងទីតាំងហ្នឹងបាទអានេះយើងនិយាយភូមិសាស្ត្រនយោបាយសម្រាប់ប្រទេសនីមួយហើយបើនិយាយអំពីភូមិសាស្ត្រនយោបាយរបស់ពិភពលោកអាហ្នឹងមហាអំណាចគេមើលច្រកណាសំខាន់ច្រកណាសំខាន់គេទៅដើមគ្នាគ្រប់គ្រងច្រកសេដ្ឋកិច្ចសំខាន់ហ្នឹងណាបាទអញ្ចឹងប្រទេសមួយគេត្រូវមាននយោបាយដឹកនាំប្រទេសគេហ្នឹងតាមទីតាំងភូមិសាស្ត្រផងគេហ្នឹងបាទអាហ្នឹងវាអញ្ចឹងហ៎បាទអញ្ចឹងភូមិសាស្ត្របូកនយោបាយអញ្ចឹងបាទគេភ្ជាប់ដល់ភូមិសាស្ត្រនយោបាយ Geopolitics Geo ហ្នឹងបានន័យថាភូមិជាភូមិសាស្ត្រហ្នឹងហើយភូមិសាស្ត្រមានន័យថាទីតាំងហ្នឹងហើយដូចទីតាំងប្រទេសយើងអញ្ចឹងយើងស្ថិតនៅកន្លែងណាបាទយើងមានច្រកសំខាន់អីខ្លះអាហ្នឹងដូចសៀមអញ្ចឹងដូចខ្ញុំនិយាយឡើងមិញសៀមវាបិទព្រំដែនគោកអស់ឥឡូវសេដ្ឋកិច្ចពេលដែលសៀមវាបិទអស់អញ្ចឹងណាយើងមិនអាចតំណាក់តំណងសេដ្ឋកិច្ចមួយសៀមបានទេណាបាទអញ្ចឹងបើសិនយើងអត់មានសមុទ្រសួរថាយើងមានចេញទៅណារួចមានតែវៀតណាមហើយថៃហើយវៀតណាមហើយឡាវដែលនៅចិត្តយើងអាហ្នឹងបើយើងអត់មានច្រកសមុទ្រយើងជួបផលលំបាកឃើញទេបាទអញ្ចឹងនៅពេលដែលយើងមានច្រកសមុទ្រចេញចូលនោះយើងអាចទៅតំណាក់តំណងដល់ហ្វីលីពីនសិង្ហបុរីអីទៅមជ្ឈមបូព៌ាទៅឥណ្ឌាទៅប៉ាគីស្ថានទៅស្រីលង្កាណានៃនោះលំហសមុទ្រវាបើកផ្លូវឲ្យយើងទៅអញ្ចឹងអានេះដែលខ្ញុំចង់និយាយបាទយើងមើលភូមិសាស្ត្រប្រទេសឡាវក៏អត់មានសមុទ្រយើងគាត់ចង់ធ្វើអាពាណិជ្ជកម្មតំណាក់តំណងអន្តរជាតិទៅឆ្ងាយទៅអត់កើតព្រោះគាត់អត់មានច្រកសមុទ្រចេញដោយខ្លួនគាត់ត្រូវពឹងសមុទ្រពឹងគេទាំងអស់បាទគាត់មកខាងក្រោមខ្មែរយើងណាបាទទៅខាងនោះវៀតណាមមកខាងថៃឡើងទៅលើចិនសិតតែដីគោកទាំងអស់មានច្រកសមុទ្រណាអញ្ចឹងមកវាភូមិសាស្ត្រទីតាំងភូមិសាស្ត្រមួយវាខុសគ្នាអញ្ចឹងបាទដែលឡែកយើងមានច្រកសមុទ្រចេញថៃវាបិទព្រំដែនដីគោកយើងចេញតាមផ្លូវទឹកអាហ្នឹងវាអញ្ចឹងនេះជាចំណុចសំខាន់ចឹងហើយបានប្រទេសមហាអំណាចឃើញវាចង់តែគ្រប់គ្រងអាដែនទឹកព្រោះអានឹងជាលំហសេរីភាពដែលអាចតំណាក់តំណងនឹងពិភពលោកបានឆ្ងាយក្នុងការធ្វើពាណិជ្ជកម្មអន្តរជាតិបាទបើអត់ត្រូវវានេះទេត្រូវចំណាយលុយធ្វើផ្លូវអាទិសភ្លើងធ្វើអីអស់លុយរាប់ពាន់លានអញ្ចឹងបាទប៉ុន្តែបើយើងមានផ្លូវសមុទ្រយើងមានចាំបាច់ទៅចំណាយធ្វើអាទិសភ្លើងណាយើងមានសមុទ្រសម្រាប់ដឹកជញ្ជូនកប៉ាល់ធំមកដាក់រាប់ពាន់តោនច្រើនជាអាទិសភ្លើងទៀតអានេះចង់និយាយថាអញ្ចឹងបាទហ្នឹងហើយសូមអរគុណបាទអញ្ចឹងវាហោហាយបន្តិចគ្រាន់តែចង់និយាយថាសារៈសំខាន់នៃច្រកសមុទ្រហ្នឹងគឺវាមានសារៈសំខាន់អញ្ចឹងឥឡូវនេះដូចខ្ញុំរំលឹកឡើងវិញអញ្ចឹងបើសិនជាសង្គ្រាមនេះអូសបន្លាយយូរផលលំបាកគឺចិនបាទនៅក្នុងអាស៊ីអាគ្នេយ៍យើងអាស៊ីយើងនេះបាទអាស៊ីអាគ្នេយ៍យើងក៏ជួបការលំបាកដែរណាបាទពីព្រោះយើងមិនអាចពឹងប្រេងហ្គាសពីរុស្ស៊ីតាមួយមុខបានទេណាបាទអញ្ចឹងត្រូវមជ្ឈមបូព៌ានេះវាចិត្តបាទអ
នឹងវាអញ្ចឹងរុស្ស៊ីគាត់មិនចង់ឲ្យសង្គ្រាមនេះចប់ទេគាត់នឹងជួយឧបត្ថម្ភកម្លាំងបច្ចេកទេសយោធាសភាវុធអីដល់អ៊ីរ៉ង់ដើម្បីបន្តសង្គ្រាមប៉ុន្តែមិនចង់ឲ្យសង្គ្រាមវាផ្ទុះធំទេចង់ឲ្យវានៅអូសបន្លាយអញ្ចឹងដើម្បីឲ្យអ៊ីរ៉ង់មានលទ្ធភាពគ្រប់គ្រងអាច្រកអាម៉ូសហ្នឹងណាប៉ុន្តែនៅពេលហ្នឹងរុស្ស៊ីគាត់ចាប់ផ្ដើមលក់ប្រេងរបស់គាត់វាត្រូវប៉ាន់ឃើញទេដូណាល់ J. Trump បន្ថយទណ្ឌកម្មមួយខែឲ្យរុស្ស៊ីឲ្យក្នុងមួយខែមិនចំណេញលុយតិចណាបើសិនលក់បានពេញថ្លៃណាយើងគិតមើលលុយចូលអាកោតបាទអានោះយើងគិតមើលប៉ុណ្ណេះចំណុចមួយទៀតដែលត្រូវពិចារណាបានន័យថាប៉ុន្តែរុស្ស៊ីមានតំណែងលក់ប៉ុន្តែសំខាន់ប្រទេសសហភាពអឺរ៉ុបហ្នឹងបើតាមយើងមើលចំហសហភាពអឺរ៉ុបនេះក៏មិនទាន់ចង់ទិញប្រេងរុស្ស៊ីប្រមាណដែរដោយខ្ញុំភ្លេចមិញសូមបន្ថែមបន្តិចដោយសារយើងស្ដាប់សំឡេងអ្វីដែលអ្នកស្រីកាចាកាឡាស់បានលើកឡើងគាត់ថាលោកប្រធានាធិបតីដូណាល់ J. Trump ហ្នឹងគេហៅថាជា crazy ធ្វើវាដូចថាមនុស្សលលើអញ្ចឹងណាបាទធ្វើសង្គ្រាមអញ្ចឹងដែលធ្វើឲ្យរុស្ស៊ីនេះអាចពង្រឹងដោយសេដ្ឋកិច្ចរកចំណូលសេដ្ឋកិច្ចបានច្រើនពីប្រេងហ្នឹងបាទនៅពេលដែលរុស្ស៊ីកំពុងតែធ្វើសង្គ្រាមមួយអ៊ុយក្រែនអាហ្នឹងគាត់និយាយអញ្ចឹងបាទអញ្ចឹងវាវិលណាវិលទៅឲ្យរុស្ស៊ីបានផលប្រយោជន៍នេះវិញចិននេះចង់វាន់កតោបបាទបើសិនតែគេហៅថាបិទអានឹងយូរខ្វះថាមពលផលិតអញ្ចឹងវាត្រូវដោនអាសេដ្ឋកិច្ចនេះអត់អីផលិតបាទផលិតបានប៉ុន្តែវាមានចំនួនតិចអានោះដែលធ្វើឲ្យសេដ្ឋកិច្ចចិនវាធ្លាក់ណាអញ្ចឹងបើយើងមើលឲ្យចំចំណុចគឺសហរដ្ឋអាមេរិកមានចេតនាធ្វើឲ្យសេដ្ឋកិច្ចចិននឹងខ្សោយបាទហើយជាចំណុចដែលខ្ញុំចាប់អារម្មណ៍បាទជាទស្សនៈយល់ឃើញនេះអញ្ចឹងខុសត្រូវក៏សូមអធិស្ឋានបាទគ្រាន់តែជាការវិភាគតាមព្រឹត្តិការណ៍និងព័ត៌មានបាទសូមអរគុណសូមជម្រាបលា